ជំរាបសួរបងប្អូននេះគឺជាតារាងតម្លៃមាននៅថ្ងៃទី15ខែ7ឆ្នាំ2026អមជាមួយនឹងព័ត៌មានសេដ្ឋកិច្ចរួមជាមួយនឹងចម្លើយនៃសំណួរផ្សេងៗដែលខ្ញុំនឹងដកស្រង់ហើយសម្រាប់បងប្អូនដែលមានសំណួរច្រើនដែរគាត់បានទម្លាក់សំណួរនៅក្នុង YouTube ខ្ញុំនឹងព្យាយាមឆ្លើយនៅក្នុងចុងសប្តាហ៍ប្រសិនបើមានពេលទំនេរមានសំណួរមេច្រើនជាសំណួរសឹងតែធ្វើសិក្ខាសាលាបានមួយថ្ងៃពេញសម្រាប់អ្នកស្ដាប់គាត់មានអាយុច្រើនដូចគ្នាដែរដែលគាត់គឺដែលខ្ញុំទៅទទួលបានសំណួរពីគាត់សម្រាប់បងប្អូនដែលចង់ទិញមាសឬក៏ព្យាយាមផ្ទៀងផ្ទាត់នៅហាងឆេកមាសបងប្អូនអាចមើលតារាងមាសនៅខាងលើបានហើយសម្រាប់បងប្អូនដែលចង់ស្ដាប់ព័ត៌មានសេដ្ឋកិច្ចយើងបន្តព័ត៌មានសេដ្ឋកិច្ចរបស់យើងព្រឹកនេះខ្ញុំទទួលបានខមមិនមួយដែរគាត់និយាយថាមានការផ្សព្វផ្សាយច្រើនថាមានធ្លាក់រហូតដល់ទៅ$180នៅក្នុងបញ្ជីខ្លាំងមែនទែនការនិយាយបែបហ្នឹងគឺបើកមុងបើកជើងមុងឲ្យស្រែកតែម្ដងនៅក្នុងនោះក៏យើងឃើញមានសារព័ត៌មានបរទេសដែរគេនិយាយអំពីតម្លៃមាសដែលអាចធ្លាក់ចុះនៅក្នុងកម្រិតទាបណាមួយនិងការដួលរំនៃតម្លៃមាសណាមួយអញ្ចឹងបងប្អូនអាចមើលនៅក្នុង Channel YouTube ទាំងពីរដែលខ្ញុំបានបង្ហាញខាងលើណាវីដេអូទាំងពីរនេះខ្ញុំមិនទាន់បានមើលទេខ្ញុំនឹងមើលចប់ហើយដកស្រង់សម្រាប់បងប្អូនពីព្រោះវីដេអូមួយចូលចង់កន្លះម៉ោងជាងចាំខ្ញុំមើលអស់ហើយខ្ញុំនឹងប្រាប់បងប្អូនប៉ុន្តែអ្វីដែលយើងจะពិភាក្សាគ្នាថ្ងៃនេះគឺតើតើជាមួយនឹងសេដ្ឋកិច្ចនិងការបារម្ភអំពីការដួលរំនៃសេដ្ឋកិច្ចរបស់ពិភពលោកទាំងមូលធំតែម្ដងនៅពេលដែលយើងនិយាយពីសេដ្ឋកិច្ចយើងចង់ចាំបានថានៅក្នុងឆ្នាំ2026ពាក់កណ្ដាលឆ្នាំ2026ត្រូវបានទស្សន៍ទាយដោយស្ថាប័នធំនៅក្នុងនោះមាន World Bank IMF ឬក៏ស្ថាប័នពីធនាគារឬក៏គឺស្ថានហិរញ្ញវត្ថុផ្សេងគេថាពាក់កណ្ដាលឆ្នាំ2026សេដ្ឋកិច្ចរបស់ពិភពលោកនឹងល្អប្រសើរវិញឥឡូវយើងផុតពាក់កណ្ដាលឆ្នាំ2026ហើយតើសេដ្ឋកិច្ចរបស់ពិភពលោកបានល្អប្រសើរឬក៏យ៉ាងណាប៉ុន្តែយើងក៏ឃើញដែរស្ថាប័នធំមានការកែសម្រួលការព្យាករណ៍របស់ខ្លួនប្រចាំឆ្នាំពីម្ដងហើយម្ដងទៀតប៉ុន្តែការសម្របមកការព្យាករណ៍ទាំងអស់មិនកំណត់ថាត្រូវទេយើងទទួលបានសំណួរមួយពីប្រិយមិត្តដែលគាត់សួរថាតើពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះតើសេដ្ឋកិច្ចនឹងមានភាពល្អប្រសើរក្នុងកម្រិតណានៅក្នុងសេណារីយ៉ូនៃការព្យាករណ៍របស់គេទស្សន៍ទាយថានៅក្នុងឆ្នាំ2027នៅក្នុងឆ្នាំ2028សេដ្ឋកិច្ចរបស់ពិភពលោកនឹងល្អប្រសើរមកវិញដោយគេលើកហេតុផល5ពីព្រោះក្នុងពេលបច្ចុប្បន្ននេះពិភពលោកស្ថិតនៅក្នុងដំណាក់កាល5នៅកំពុងតែរៀបចំទី1គឺដំណាក់កាលនៃអត្រាការប្រាក់ខ្ពស់បើទោះបីជាបច្ចុប្បន្នមានការកាត់បន្ថយអត្រាការប្រាក់ពីធនាគារធំនៅជុំវិញពិភពលោកយ៉ាងណាក្តីតែបើធៀបជាមួយនឹងកម្រិតពីមុនគឺក្បែរ 0% ហ្នឹងយើងអាចមើលឃើញបានថាពិភពលោកនៅតែស្ថិតនៅក្នុងដំណាក់កាលនៃអត្រាការប្រាក់ខ្ពស់ហេតុអីក៏វាតកតងជាមួយនឹងអត្រាការប្រាក់កាលណាបើអត្រាការប្រាក់ទាបមានថាសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ពិភពលោកហ្នឹងវាច្រើនការផ្ដល់ប្រាក់កម្ចីទៅដល់ SME ទៅដល់អ្នកចង់រកស៊ីទៅដល់អ្នកចង់បង្កើតអាជីវកម្មឬទៅដល់អ្នកដែលគាត់មានបញ្ហាផ្សេងៗយកទៅដោះស្រាយណានៅក្នុងប្រព័ន្ធសេដ្ឋកិច្ចវាសម្បូរហូរហៀហើយសម័យនៃអត្រាការប្រាក់ទាបនឹងវាអាចកើតឡើងមកវិញលុះត្រាតែគ្រប់យ៉ាងវាមានស្ថិរភាពប៉ុន្តែបច្ចុប្បន្ននេះវាអត់មានស្ថិរភាពទេបើយើងងាកមើលនៅក្នុងឆ្នាំ2027ប្រហែលជាធនាគារនៅតំបន់អឺរ៉ុបរួមជាមួយនឹងធនាគារសហរដ្ឋអាមេរិកនឹងដំឡើងអត្រាការប្រាក់ទាបអញ្ចឹងបើសិនជាយើងនិយាយថាការដំឡើងអត្រាការប្រាក់វាបញ្ចប់នៅក្នុងឆ្នាំ2027ឬក៏ចុងឆ្នាំ2028ក៏វាមានន័យថាវាកំពុងតែរហ័សដែរសម្រាប់ការទូទាយថានៅក្នុងឆ្នាំ2028ហ្នឹងគឺជាពេលវេលាលឿនខ្លាំងណាស់តែបើយើងមើលនឹងភ្នែកអត់ទេពីព្រោះវាមានដំណាក់កាលផ្សេងក្រៅពីអត្រាការប្រាក់ទីពីរគឺភាពយឺតយ៉ាវនៃសេដ្ឋកិច្ចចិនគឺជាមួយផ្នែករបស់ពិភពលោកបច្ចុប្បន្ននេះចិនកំពុងតែជួបនៅវិបត្តិរ៉ាំរ៉ៃអចលនទ្រព្យនិងការធ្លាក់ចុះនៃទ្រព្យសកម្មរបស់ខ្លួនជាមួយនឹងឥទ្ធិពលអាក្រក់នៃការនាំចេញឬក៏សង្គ្រាមពាណិជ្ជកម្មបណ្ដាប្រទេសមួយចំនួនរបស់ពិភពលោកគឺពឹងផ្អែកទៅលើចិនយើងបែងចែកពិភពលោកជាពីរអ្នកផលិតនិងអ្នកទទួលទិញគឺពួកអឺរ៉ុបទិញនៅបណ្ដា brand ធំទិញនៅសម្ភារៈនៃការប្រើប្រាស់និងពួកសហរដ្ឋអាមេរិកបណ្ដាអ្នកផលិតគឺចិន 70% នៃ 80% នៃការផលិតរបស់ពិភពលោកគឺមកពីចិនហើយចិនហ្នឹងក៏ជួយជ្រោងទៅដល់បណ្ដាប្រទេសតូចផ្សេងដែរពីព្រោះដើម្បីជាគោលនយោបាយចិនបូកមួយកាត់បន្ថយបញ្ហាទាំងអស់ហ្នឹងយកប្រទេសនេះប្រទេសនោះមកខ្លាយទៅជាកន្លែងអភិវឌ្ឍឧស្សាហកម្មសេដ្ឋកិច្ចរបស់ខ្លួនតាមរយៈការវិនិយោគផ្សេងអញ្ចឹងការយឺតយ៉ាវរបស់ប្រទេសចិនក៏ជាវិបត្តិក្នុងការរុញច្រានសេដ្ឋកិច្ចឲ្យរបស់ពិភពលោកហ្នឹងឲ្យរីកចម្រើនឬក៏ស្ដារឡើងវិញយឺតផងដែរខណៈពេលបច្ចុប្បន្ននេះចិនកំពុងតែដណ្ដើមទីផ្សារមួយចំនួនពីបណ្ដាប្រទេសដែលខ្លួនធ្លាប់តែវិនិយោគផង
រឿងទី3គឺតេតិនជាមួយនឹងការបែងចែកភូមិសាស្ត្រចំនួនភូមិសាស្ត្រសង្គ្រាមពាណិជ្ជកម្មសង្គ្រាមបច្ចេកវិទ្យាសង្គ្រាមរ៉ាំរ៉ៃនៅអឺរ៉ុបសង្គ្រាមនៅបច្ឆិមបូព៌ាឬក៏អាស៊ីខាងលិចកំពុងតែធ្វើឲ្យមានបំរែបំរួលខ្លាំងនៃខ្សែសង្វាក់ផលិតកម្មរបស់ពិភពលោកធ្វើឲ្យពាណិជ្ជកម្មសេរីคล้ายទៅជាពាណិជ្ជកម្មប្លុកអានឹងរឿងទី3ហើយរឿងទី4ហ្នឹងគេនិយាយថាគឺការរៀបចំមិនទាន់ហើយរបស់ខ្សែសង្វាក់ផលិតកម្មថ្មីរបស់ពិភពលោករួមទាំងបណ្ដាញថ្មីបណ្ដាញហិរញ្ញវត្ថុឬក៏បណ្ដាញផ្ទេរលុយថ្មីដែលយើងអាចនឹងឃើញថាសហរដ្ឋអាមេរិកឬក៏អឺរ៉ុបអាចនឹងយកតំបន់មួយចំនួនដូចជាវៀតណាមកម្ពុជាថៃឬក៏កន្លែងផ្សេងៗឥណ្ឌាមកជំនួសចិនដែលជាបណ្ដាញនៃការផលិតថ្មីហើយយើងនឹងឃើញពិភពលោកក៏បែងចែកគ្នាច្បាស់ដែរតែអត់ទៅជាមួយហេដ្ឋារចនាសម្ព័ន្ធហិរញ្ញវត្ថុក្នុងការផ្ទេរលុយថ្មីទូទាត់ថ្មីអាហ្នឹងគឺជាបញ្ហារបស់ពិភពលោកកំពុងតែចំហើយនៅចំពោះមុខគឺជាសង្គ្រាមសពាវុធឬក៏សង្គ្រាមស៊ីវិលតែម្ដងនៅពេលដែលយើងសួរថាសេដ្ឋកិច្ចពេលណាល្អប្រសើរនិន្នាការនៃការឲ្យយមន័យផ្សេងគ្នាសម្រាប់អ្នកធុរកិច្ចផ្សេងសម្រាប់ប្រជាជនទូទៅផ្សេងសម្រាប់អ្នកធុរកិច្ចគឺនៅពេលដែលមានលំហូរសាច់ប្រាក់នៅពេលដែលពិភពលោកកាត់បន្ថយអត្រាការប្រាក់ផ្ដល់អត្រាការប្រាក់ងាយស្រួលមានលុយច្រើននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចគេរាប់ថាសេដ្ឋកិច្ចដើរហើយតែសម្រាប់ប្រជាជនអត់ទេតើតែមានការងារមានស្ថិរភាពមានប្រាក់ចំណូលមានស្ថិរភាពតំណែងឡើងថ្លៃអាហ្នឹងក៏រាប់ទុកថាសេដ្ឋកិច្ចមានការកើនឡើងប៉ុន្តែបើយើងមើលនឹងភ្នែកនៅក្នុងពេលបច្ចុប្បន្ននេះសម្រាប់អ្នករស់ស៊ីឬក៏សេវិទូក៏វាអត់ត្រូវសម្រាប់ពលរដ្ឋក៏វាអត់ត្រូវដែរអីគេដែលអត់ត្រូវគឺអត់មានសាច់ប្រាក់ងាយស្រួលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយក៏គ្មានចំណូលស្ថិរភាពផងដែរគឺស្ថិតនៅក្នុងភាពច្របូកច្របល់វល់ឬក៏ច្របាច់បញ្ចូលគ្នាទេនៅពេលមួយយើងមើលឃើញការព្យាករណ៍របស់ IMF ឬក៏ World Bank គេរំពឹងថាអតិផរណាជាសកលអាចនឹងធ្លាក់មកត្រឹម 2% ឬក៏ក្រោម 2% តែបច្ចុប្បន្នអតិផរណាជាសកលមិនធ្លាក់ប៉ុណ្ណឹងទេហើយគេរំពឹងទៅលើការកាត់បន្ថយអត្រាការប្រាក់ប៉ុន្តែបច្ចុប្បន្នក៏វាមិនស្ថិតនៅក្នុងការកាត់បន្ថយវាទៅជាការដំឡើងអត្រាការប្រាក់សម្រាប់គេរំពឹងថានឹងមានការផ្សារភ្ជាប់សង្វាក់ផលិតកម្មនិងសង្វាក់សេដ្ឋកិច្ចតភ្ជាប់ពីប្រទេសមួយទៅប្រទេសមួយមកវិញណានៅក្នុងឆ្នាំ2026ពាក់កណ្ដាលឆ្នាំ2026តែបច្ចុប្បន្នប្រទេសទាំងអស់នាំគ្នាបែងចែកគ្នាអាស៊ានក៏បែងចែកគ្នាដែរណាប្រទេសទូចៗនៅក្នុងពេលបច្ចុប្បន្នក៏បែងចែកគ្នាហើយប្រទេសនៅធំក៏បែងចែកគ្នាដែរគេជ្រើសរើសភាពធន់នៃសេដ្ឋកិច្ចរៀងខ្លួនវាដូចជាមនុស្សយើងអញ្ចឹងមនុស្សយើងឥឡូវក៏ចាប់តាមជ្រើសរើសភាពធន់នៃសេដ្ឋកិច្ចរៀងខ្លួននៃខ្ញុំជំរាបជូនបងប្អូនណាស្អីក៏ជាភាពធន់សម្រាប់ប្រទេសគេលែងសូវនាំចូលគេរដ្ឋបတ်ការនាំចូលគេបង្កើននៅមាត្រដ្ឋានសុខភាពអីផ្សេងៗដើម្បីធ្វើឲ្យការនាំចូលហ្នឹងអត់ឲ្យខុសច្បាប់អំពីអង្គការ WTO បើបတ်ការនាំចូលវាខុសច្បាប់អំពីអង្គការ WTO ប៉ុន្តែបើសិនជាបង្កើននៅមាត្រដ្ឋានផ្សេងៗការត្រួតពិនិត្យផ្សេងៗដែលអាចបង្អាក់បាននៃការនាំចូលគេធ្វើហើយឥឡូវគេធ្វើគ្រប់គ្នាសូម្បីតែភូមាសូម្បីតែថៃសូម្បីតែឥណ្ឌូនេស៊ីសូម្បីតែម៉ាឡេស៊ីយើងឃើញម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីផ្អាកការនាំចូលគ្រឿងសមុទ្រគ្រឿងបរិភោគពីប្រទេសថៃមិនមែនផ្អាកតាមរូបភាពពាណិជ្ជកម្មណាគឺផ្អាករូបភាពតាមតកតទៅជាមួយនឹងបញ្ហាសុខុមាលភាពដែលគេបង្កើតមាត្រដ្ឋានតកតទៅជាមួយសុខុមាលភាពការវិខ្ចប់ទៅឃើញថាតំណែងទាំងអស់ហ្នឹងវាអត់សមស្របកាលពីមុនយកចូលបានតែឥឡូវអត់ទេគេស្វែងរកភាពធន់នៃសេដ្ឋកិច្ចធ្វើឲ្យសេដ្ឋកិច្ចនៅខាងក្នុងរបស់គេដោះដាលឬក៏រស់ខ្លួនឯងបានហើយមនុស្សម្នាក់ដូចគ្នាដែរឥឡូវបច្ចុប្បន្ននេះបើត្រូវដាំអីញ៉ាំបានក៏ដាំទៅបើត្រូវចាយបានក៏ចាយទៅអ្វីដែលមិនចាយបានគេកាត់បន្ថយទៅអ្វីដែលមិនឃ្លានគេមិនត្រូវចាយទៅអានោះគឺជាភាពធន់នៃសេដ្ឋកិច្ចដែលកំពុងតែកើតមាននៅក្នុងពេលបច្ចុប្បន្ននេះបើរំពឹងថាសេដ្ឋកិច្ចកើនឡើងនៅក្នុងឆ្នាំ2028គឺជាការព្យាករណ៍របស់ស្ថាប័នផ្សេងៗទៀតតែបើយើងមើលទៅក្នុងឆ្នាំ2030ប្រហែលពីព្រោះនៅសល់4ឆ្នាំទៀតគោលនយោបាយនៃការដំឡើងអត្រាការប្រាក់បើសិនវាឡើងក៏វាមិនឡើងយូរដែរវាអាចនឹងកាត់បន្ថយមកវិញពីព្រោះគ្រប់យ៉ាងត្រូវតែការកាត់បន្ថយអញ្ចឹងអាចមើលទៅឲ្យច្បាស់តែដូចជាមួយនឹងការកាត់បន្ថយទីមួយយើងមើលទៅលើការបារម្ភពីការដួលរលំនៃសេដ្ឋកិច្ចធំសម្រាប់អាល្លឺម៉ង់ទៅហើយយើងឃើញប្រទេសចិនក៏យឺតយ៉ាវដែរហើយសម្រាប់សហរដ្ឋអាមេរិកគេកំពុងតែបារម្ភខ្លាំងជាពិសេសគឺផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកខ្ញុំសូមដកឃ្លានិយាយពីផ្សារហ៊ុនតែគេបារម្ភថាវាអាចនឹងក្លាយទៅជាវិបត្តិធំមួយឬក៏វាជាវិបត្តិបន្ទាប់របស់ពិភពលោកបើសិនផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកដួលរលំគឺធ្ងន់ធ្ងរផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកមានទំហំទឹកប្រាក់រហូតដល់ទៅ80 trillion 80,000 លានដុល្លារដែលទំហំ GDP សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានតែ31ទេ31,000 លានទេឬក៏31 trillion បើយើងគិតទៅគឺផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកនេះគឺមានទំហំរហូតដល់ទៅ250% នៃ GDP របស់សហរដ្ឋអាមេរិក
រឿងដែលសំខាន់នោះគឺទុនវិនិយោគរបស់បរទេសមានរហូតដល់ទៅ20ទៅ25%នៃផ្សារហ៊ុនស្មើនឹង 19.2 trillion អញ្ចឹងអ្វីដែលគេបារម្ភជាយឺតចាំយើងយកវីដេអូនឹងនិយាយពេញអ្វីដែលគេបារម្ភខ្លាំងបំផុតនោះគឺការបែកខ្ញែកនៃភូមិសាស្ត្រនយោបាយនៅពេលដែលខ្សែសង្វាក់ផលិតកម្មនិងការបែកខ្ញែកនៃភូមិសាស្ត្រនយោបាយកើតឡើងមានពិតប្រាកដការដកលុយចេញពីផ្សារហ៊ុនជាពិសេសលុយទុនរបស់បរទេសណាបរទេសដែលទិញមានដូចជាកាណាដាជប៉ុនស្វីសចិនឬក៏ចក្រភពអង់គ្លេសដែលទិញផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកបើគេនាំគ្នាដកលុយ19.2 trillion មិនដកទាំងអស់ទេដកម្ដងតិចណាគឺរង្គើតែម្ដងទីផ្សារណារង្គើឲ្យគោលនយោបាយសេដ្ឋកិច្ចក៏រង្គើដែរគោលនយោបាយហិរញ្ញវត្ថុក៏រង្គើដែរសម្អោចលំងងាប់បាត់ប្រទេសទូចលំងដាច់ខ្យល់បាត់ខ្សែធនបាត់ប្រកាសខ្សែធនបាត់ហ្នឹងគឺជាការបារម្ភហើយជាអ្វីដែលគេកំពុងតែមើលឃើញតើសង្គ្រាមហ្នឹងវានឹងរីករាលដាលរហូតដល់កម្រិតហ្នឹងឬក៏បែបណារឿងមួយដែលបងប្អូនត្រូវតែរៀបចំខ្លួនទុកណាសម្រាប់ការស្ដាប់ព័ត៌មានថ្ងៃនេះខ្ញុំអត់ចង់និយាយលើស10នាទីទេកុំឲ្យយូរជារក្សាសាច់ប្រាក់ឲ្យបានច្រើនណាសាច់ប្រាក់សុទ្ធជាលុយខ្មែរក៏បានជាលុយសហរដ្ឋអាមេរិកក៏បានសហរដ្ឋអាមេរិកកំពុងខ្លាំងសន្សំសហរដ្ឋអាមេរិកទៅបើសិនជាយើងជាអ្នកជួញដូរទៀតវាហៅថាភាសាក្នុងការដោះដូរទិញលុយអាមេរិកដូរទៅលុយដុងអាមេរិកដូរទៅលុយវៀតណាមឬក៏ដូរលុយណាមួយដែលបងប្អូនកំពុងតែជួញដូរកំពុងតែប្រើប្រាស់ផ្ដោតទៅលើប្រសិទ្ធភាពការងារនៅក្នុងពេលបច្ចុប្បន្នកុំព្យាយាមពង្រីកនៅមុខរបរថ្មីអីព្រោះមុខរបរថ្មីដែលបងប្អូនចង់ពង្រីកនឹងគ្នាក៏ពងយ៉ាប់យើងនៅគ្នាដែរផ្ដោតទៅលើប្រសិទ្ធភាពការងារក្នុងពេលបច្ចុប្បន្នហើយពង្រីកអ្វីដែលមាននៅក្នុងពេលបច្ចុប្បន្ននិងកាត់បន្ថយអ្វីដែលមាននៅក្នុងពេលបច្ចុប្បន្នដើម្បីរក្សាអតិថិជនចាស់កុំឲ្យមានការខ្ជះខ្ជាយទៅបានហើយចាប់យកឱកាសមួយចំនួនណានឹងការដោះដូរទ្រព្យសម្បត្តិរបស់ខ្លួនតាមតែអាចធ្វើទៅបានដែលធ្វើឲ្យវាមានផលចំណេញសម្រាប់ខ្លួនឯងកុំធ្វើយ៉ាងណាឲ្យខ្លួនឯងបាត់បង់ប្រភពចំណូលកុំចាយលុយលើសមៀតហើយក៏កុំបង្កើតបំណុលនៅក្នុងពេលបច្ចុប្បន្នដែរព្រោះបំណុលនៅក្នុងពេលបច្ចុប្បន្នខ្ញុំពេលនេះខ្ញុំរកលុយបានពីឆ្នាំទៀតអីស្រាប់តែដល់ឆ្នាំទី3រកលុយអត់បានធ្ងន់ណាស់ព្រោះធ្លាប់មានអ្នកនៅនិយាយនៅក្នុងឆ្នាំ2022ណាគេថាអូអ្នករកលុយអត់បានដោយសារតែអ្នកហ្នឹងមិនចេះរកស៊ីយើងធ្លាប់ឃើញណាប៉ុន្តែឥឡូវអ្នកដែលនិយាយហ្នឹងហើយក៏ជា content creator ទាំងអស់ហ្នឹងគាត់បច្ចុប្បន្នខ្ញុំអង្គុយមើលគាត់វិញគាត់បានចែកចាយអំពីការដួលរំនៃអាជីវកម្មរបស់គាត់ឬក៏ការខាតបង់វិញឃើញទេនេះគឺជាសេដ្ឋកិច្ចពេលវាអំណោយផលជួនកាលទៅវាបញ្ឆាស់ចរន្តហើយពេលខ្លះយើងជាអ្នកដែលនៅបណ្ដោយនៃសេដ្ឋកិច្ចដែលទទួលបានផលអំពីការធ្លាក់ចុះនៃសេដ្ឋកិច្ចហើយយ៉ាងណាមិញការរៀបចំខ្លួនឬក៏ការកុំមើលងាយឬក៏ប្រហែសចំពោះបញ្ហាដែលកំពុងតែកើតឡើងគឺជារឿងល្អនិងត្រឹមត្រូវឥឡូវនេះយើងមកនិយាយអំពីផលលំបាកនៃសេដ្ឋកិច្ចរបស់យើងបន្ទាប់ពីកំណើនសេដ្ឋកិច្ចរបស់ពិភពលោកថយចុះហើយការវាយតម្លៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាក៏ថយចុះដែរយើងនិយាយអំពីសេដ្ឋកិច្ចជាក់ស្ដែងនៅក្នុងហៅប៉ៅប្រជាជនតែម្ដងដែលកន្លងយើងធ្លាប់បានជជែកគ្នាហើយតេតិនជាមួយនឹងប្រភពចំណូលធំរបស់ប្រទេសកម្ពុជាក្រៅពីពន្ធផ្ទៃក្នុងយើងមានប្រភពចំណូលធំ4ដែលជាសសរស្តម្ភនៅក្នុងសេដ្ឋកិច្ចហ្នឹងគឺប្រព័ន្ធសេដ្ឋកិច្ចមានទាំងពីកសិកម្មឧស្សាហកម្មរួមជាមួយនឹងសេវាកម្មនិងទេសចរណ៍ឥឡូវនេះយើងទៅក្រមនឹងតិចទៅអាថ្នាក់ក្រមបន្តិចដែលជាការពង្រីកមើលបន្ថែមទៅទៀតពីចរន្តសេដ្ឋកិច្ចនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់យើងដើម្បីយើងដឹងអំពីខ្លួនឯងថាយើងមានកម្លាំងពលកម្មប្រមាណហើយស្ថិតនៅក្នុងកន្លែងណាខ្លះហើយចំណូលពលកម្មនឹងបានប្រមាណនៅពេលដែលយើងយល់អំពីបញ្ហាទាំងអស់ហ្នឹងអាចជាផ្នែកកំណត់មួយដែរក្នុងការថែរក្សាខ្លួនហើយក៏ក្នុងការគោរពគ្នាទៅវិញទៅមកដែរពីព្រោះគ្រប់យ៉ាងវាត្រូវតែតភ្ជាប់គ្នាទៅវិញទៅមកខ្ញុំសូមដោយតែខ្ញុំបានបញ្ជាក់បងប្អូនអញ្ចឹងយើងមានសសរស្តម្ភ4ដែលកំពុងតែបំរើឬកំពុងតែធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមានចរន្តមានឧស្សាហកម្មទេសចរណ៍សេវាកម្មរួមជាមួយនឹងកសិកម្មហើយបច្ចុប្បន្នហ្នឹងមានមនុស្សប្រមាណក្រុមហើយដែលកំពុងតែថយចុះចំណូលឬក៏កំពុងតែបាត់បង់ការងាររបស់ខ្លួនដែលធ្វើឲ្យយើងជួបប្រទះនឹងផលលំបាកដោយក្នុងពេលបច្ចុប្បន្នពីព្រោះមួយផ្នែកសិតតែមានអ្នកបម្រើសេវាកម្មឬក៏អ្នកបម្រើការងារហើយកម្លាំងពលកម្មរបស់យើងមានតែ9លានអ្នកទេក្នុងចំណោមប្រជាជនយើងទាំងអស់9លានអ្នកអញ្ចឹងយើងមើលទៅផ្នែកដំបូងទាំងអស់ដែលយើងតែងតែយកចិត្តទុកដាក់ខ្លាំងជាងគេគឺតកតទៅជាមួយឧស្សាហកម្មនាំមុខដោយវិស័យកាត់ដេរអញ្ចឹងតកតទៅជាមួយនឹងឧស្សាហកម្មទាំងមូលយើងមានតែបម្រើការងារត្រឹមតែ750,000ទៅ850,000កន្លងមកយើងធ្លាប់មានការផ្សាយចេញដែរថាមានដល់ទៅ1លានអ្នកបន្តមកថយអញ្ចឹងណា
ยังตัวเล็กนี่ยังเคยเนี่ยกัดเดย์ต่างอ๋อคือเมียนแบบใบไซน์แผ่นเบิร์นเนี่ยให้เนี่ยรกซีจมูกเนี่ยกัดเดย์นั่นคือเนี่ยลุเรียกับพอแล้วไปบอกจอนគ្នាเดย์ยังอาจจะแบบจูดบางท่าเมียนเป็นนึกประมาณจะปีแต่ใบเลียนเนี่ยก็คือจีเนี่ยแต่สนะไซหรือก็รกซีไซจมูกนึงวิสัยอุตสาหกรรมรวมจมูกนึงวิสัยกัดเดย์คือปีแต่ใบเลียนเนี่ยนี่ยังเคยนะยังเคยตัวเล็กนั่งใบยังบางบงกระจอนที่ยังเคยนอนปลกขมายบ่ยังมันเป็นมีไปหาจมูกไทยตัวเล็กบ่ยังคือมวยจุดปีเลียนเนี่ยจึงวิจารณ์จึงวิสัยกัดเดย์นั่งเถิดคือวิจารณ์ช่องครั้งนะวิจารณ์ครั้งในมีนในกรุงประเทศไทยอันนั้นตัวเล็กเลยกาให้ตัวเล็กกับเลยกามีจำนวนเรื่องนั่งเถิดให้ก็มีนพลกบ่ยังในตามบรรดาประเทศเซ่ๆโดยเฉพาะญี่ปุ่นหรือก็บรรดาประเทศเซ่ๆจึงอาการบังการอาการเงี้ยตามอย่างพลกนั่นก็เชิญนะแล้วยังใหญ่แต่ทำแต่ขนมสกยังได้แต่ยังใหญ่ขนมสกนั่นคือมีประมาณที่แบบไซน์แผ่นเมื่อเติมใบไซน์แผ่นเมื่อนั่นแหละเปิดขนมวิสัยกัดได้ทั้งปีแต่ใบเลียนเนี่ยอย่างไรให้นักขนมวิสัยกัดสกัมระบบปฏิกรรมไปเชียบ่เยอะนั่นก็มีเนี่ยบำรานักขนมจะร้อนเศรษฐกิจคลังแต่ต้องโหต่อtừปีเลี้ยนปุ่นไซน์เนี่ยปีเลี้ยนปุ่นไซน์เนี่ยบางปีมดนักกิจใหญ่ถ้าจะสับเปลือยในประชาชนกัมพูชีคือจีเกษตรกรแต่เลยกัดคล้ายนะยังแต่3 แผ่นเนี่ยจังปีเลี้ยนปุ่นไซน์เนี่ยก็มีเนี่ยโรคเสียไซน์นั่นเองเนี่ยลุจีเกษตรกรรมหกห้าอันนั้นโบกก็ไปจวนจมูกในข้ามโบกได้จวนจมูกกรรมกรกัดเลยจังเกษตรกรรมบางยังมีเนี่ยบำรามีเนี่ยกระปุกแต่ធ្វើការបำរានៅក្នុងប្រព័ន្ធសេដ្ឋកិច្ច2.9 ឬក៏3លានប្រមាណណាយើងបាយតួលេខបានប្រមាណឥឡូវយើងបាន2ណាយើងបានឧស្សាហកម្មនិងកសិកម្មបើយើងងាកបន្តិចទៅក្នុងវិស័យសេវាកម្មនិងទេសចរណ៍ច្រើនខ្លាំងសេវាកម្មនិងទេសចរណ៍គឺច្រើនខ្លាំងតែម្ដងដែលយើងមានអ្នកធ្វើការនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចបែបហ្នឹងរហូតដល់3លានអ្នកឥឡូវយើងប្រមាណណាយើងឃើញតួលេខហើយឧស្សាហកម្មកាត់ដេរជាមួយនឹងវិស័យទេសចរណ៍យើងឃើញវិស័យទេសចរណ៍នៅក្នុងរយៈពេល6 ខែចុងក្រោយរបស់យើងគឺធ្លាក់ភ្ញៀវទេសចរអន្តរជាតិ 50% អញ្ចឹងយើងអាចដឹងណាបន្តមកទៀតមានអ្នកបម្រើខាងតេតើជាមួយនឹងខាងសំណង់ហ្នឹងប្រហែលជា30,000 នាក់អ្នកបម្រើនៅក្នុងវិស័យឯកជនក្រុមហ៊ុនឯកជនក្នុងប្រព័ន្ធការងារណាមានតាំងពីធនាគារក្រុមហ៊ុនលក់ដូរនាំចេញទិញចូលហ្នឹងប្រហែលជា6 សែនអ្នកទៀតចុងក្រោយគឺមន្ត្រីរាជការរបស់ប្រទេសកម្ពុជាឬក៏អ្នកកំពុងតែបម្រើការងារជាកងកម្លាំងប៉ូលីសទាហានក្តីឬក៏ជាមន្ត្រីសាធារណៈនៅក្នុងតាមសុខភូមិរបស់បងប្អូនហ្នឹងគឺមានប្រហែលជា550,000 នាក់តួលេខនេះមានបងប្អូនខ្លះក៏ថាំងឲ្យកាត់បន្ថយយ៉ាងទៅពីព្រោះវានឹងកាត់បន្ថយចំណាយរបស់រដ្ឋាភិបាលព្រោះរដ្ឋាភិបាលរបស់យើងចាយលុយខ្វះអីយ៉ាងទៅអញ្ចឹងយើងឃើញតួលេខនៃកម្លាំងពលកម្មក្រៅពីហ្នឹងយើងបូកចូលទៅក្រៅប្រព័ន្ធនៃការលក់ដូរទៀតឥឡូវនេះយើងបានតួលេខអ្នកដែលមានលុយនៅក្នុងហោប៉ៅទាំងអស់នៅក្នុងប្រទេសកម្ពុជានៅពេលដែលយើងស្ដាប់ព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងឃើញមានការវិតម្លៃពីសេពិទូដែលជាអ្នកបម្រើនៅក្នុងរដ្ឋាភិបាលគាត់មានសិទ្ធិនិយមខ្ពស់ទៅលើសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាស្ថិតនៅក្នុងភាពរឹងមាំទោះបីជាមានការធ្លាក់កំណើនប៉ុន្តែគាត់និយាយថាយើងនៅតែមានលទ្ធភាពក្នុងការកើន 3% ក្នុងនោះគឺមន្ត្រីរដ្ឋាភិបាលដែលជាសេពិទូនឹងគាត់បានឲ្យតម្លៃខ្ពស់ទៅលើការនាំចេញនៅផ្នែកឧស្សាហកម្មរបស់ប្រទេសកម្ពុជាឥឡូវយើងងាកទៅផ្នែកឧស្សាហកម្មរបស់ប្រទេសកម្ពុជាបន្តិចតើមានកម្លាំងកើនឡើងក្នុងកម្រិតណាកំណើនទាំងអស់នេះគឺវាស្ទុះងើបឡើងវិញក្រោយវិបត្តិ COVID យើងនៅក្នុងឆ្នាំ 2022 ណាមែនតែបើសិនយើងមើលនៅក្នុងឆ្នាំក្រោយៗទាំងវិស័យទេសចរណ៍ទាំងវិស័យអីគឺវាមានភាពល្អប្រសើរជាងក្រោយវិបត្តិ COVID ព្រោះយើងទៅតែងើបឡើងតែយ៉ាងណាមិញយើងបោះត្រឹម COVID ចុះត្រឹម 2022 ចុះអញ្ចឹងការនាំចេញរបស់ប្រទេសកម្ពុជានៅក្នុងឆ្នាំ 2022 គឺ 12.8 ឬក៏ 12.8 ពាន់លានហើយនៅក្នុងឆ្នាំ 2023 នោះគឺធ្លាក់ចុះបន្តិចធ្លាក់ចុះ 12% គឺធ្លាក់មក 11.2 ពាន់លានហើយនៅក្នុងឆ្នាំ 2024 ងើបឡើងវិញគឺការឡើងរហូតដល់ទៅ 13.7 ពាន់លាននៅក្នុងឆ្នាំ 2025 ការឡើងបន្តិចទេអញ្ចឹងតួលេខនៃការកើនឡើងនេះតួលេខនៃការកើនឡើងនៃការនាំចេញផ្នែកឧស្សាហកម្មទៅធ្វើឲ្យសេវិទូទាំងអស់នៅតែមានសុទ្ធិនិយមឬក៏នៅតែអាងថាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារឹងមាំប៉ុន្តែបើយើងក៏លេខមើលទៅលើលុយនៅក្នុងហោប៉ៅពីព្រោះលុយដែលវារត់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចម៉ាក្រូជាក់ស្ដែងហ្នឹងគឺលុយនៅក្នុងហោប៉ៅដែលខ្ញុំនិយាយមុនហ្នឹងបន្តិចណាលុយនៅក្នុងហោប៉ៅរបស់ពលរដ្ឋអញ្ចឹងយើងមើលទៅនៅក្នុងលុយនៅក្នុងហោប៉ៅសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាតាមរយៈការកើនឡើងនៅក្នុងវិស័យឧស្សាហកម្មវាតិចតួចណាពីព្រោះមានអ្នកបម្រើនៅក្នុងវិស័យហ្នឹងតែ8 សែនអ្នកទេ850,000 អ្នកដែលយើងឲ្យខ្ពស់ប៉ុន្តែនៅក្នុងហ្នឹងមានលក្ខខណ្ឌឧទាហរណ៍ណា
ដោយសារតែតម្រូវការរបស់ពិភពលោកធ្លាក់ចុះតម្រូវការរបស់ពិភពលោកធ្លាក់ចុះជាងការរីកចម្រើនរបស់កម្មករទាំងអស់ហ្នឹងមានលបាយអត់ស្មើគ្នាទេទោះបីជាមានប្រាក់ខែគោលខ្ពស់ក៏ដោយតែពួកគាត់ពឹងផ្អែកទៅលើប្រាក់ចំណូលនៃការបន្ថែមម៉ោងឬក៏ស៊ីបុងត្រូវទេសូមផ្ញើសំណួរសួរកម្មករផងគេលោថាគាត់មានអ្នកស្ដាប់អញ្ចឹងរបាយការណ៍របស់គឺបូកបញ្ចូលគ្នាប៉ុន្តែរបាយការណ៍នៃការរីកចម្រើនឬក៏ភាពរកេតរកូតនៅក្នុងការរីកចម្រើនរបស់កម្មករទាំងអស់អត់ដូចគ្នាទេឧទាហរណ៍រោងចក្រ A ទៅទទួលបានការបញ្ជាទិញកើន 30% រោងចក្រ B ទទួលការបញ្ជាទិញកើនបានតែ 10% ហើយរោងចក្រ C បិទទ្វារតែម្ដងគឺនឹងកើតឡើងពិតនៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាអញ្ចឹងមានកម្មករខ្លះគាត់កើនឡើងមានកម្មករខ្លះគាត់ថយចុះហើយមានកម្មករខ្លះក៏បាត់បង់ការងារតែម្ដងអញ្ចឹងប្រព័ន្ធសេដ្ឋកិច្ចបែបនេះវាធ្វើឲ្យមានភាពច្របូកច្របល់និងស្មុគស្មាញបន្តិចនៅក្នុងការរីកចម្រើនផ្នែកឧស្សាហកម្មដែលទាញមិនឲ្យលុយចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហ្នឹងវាមានចរន្តស្មើអ្នកដែលគាត់ទទួលបានការរីកចម្រើនគាត់ដឹងដែរនៅក្នុងពេលបច្ចុប្បន្នហ្នឹងព្រោះការងាររបស់គាត់ម្ដងបានថែមពីព្រោះការឡើងតិចណាអញ្ចឹងការកាត់បន្ថយការចំណាយរបស់គាត់គឺចាប់ផ្ដើមមានតែម្ដងហើយអ្នកដែលកំពុងតែរងផលប៉ះពាល់គឺគាត់មិនបានចំណាយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនេះគឺជាតួលេខដែលវាកំពុងតែកើតមាននៅក្នុងសេដ្ឋកិច្ចមួយដែលបង្រៀនមនុស្សទោះបីជាមនុស្សមិនយល់អំពីសេដ្ឋកិច្ចក្តីប៉ុន្តែមនុស្សយល់អំពីភាពធន់នៃសេដ្ឋកិច្ចមានថាអ្នកណាទុកលុយបានយូរជាងអ្នកណាចាយលុយបានយូរជាងអ្នកនឹងឆ្លងផុតវិបត្តិសេដ្ឋកិច្ចគឺភាពធន់ណាសូម្បីតែនៅក្នុងអាស៊ានក៏ជ្រើសរើសភាពធន់នៃសេដ្ឋកិច្ចដែរដោយចាប់ផ្ដើមរដ្ឋបិទក្នុងការនាំចូលតំណែងពីប្រទេសមួយទៅប្រទេសមួយសូម្បីតែវៀតណាមហ្នឹងក៏កំពុងតែទាញយកផលចំណេញតាមរយៈចំនួនខ្មែរជាមួយនឹងសៀមដែរតាមរយៈការរឹតបន្តឹងទៅលើតំណែងចិនហូរចូលទៅក្នុងទឹកដីរបស់ប្រទេសកម្ពុជាអញ្ចឹងទឹកតំណែងវៀតណាមទទួលបានផលប្រយោជន៍ជាងអានោះគឺនៅក្នុងវិស័យឧស្សាហកម្មអញ្ចឹងក្នុងវិស័យឧស្សាហកម្មដែលសេបទូរបស់រដ្ឋាភិបាលគាត់លើកឡើងមកគឺអត់ខុសទេយើងឃើញមានបូកសរុបគឺឡើងទាំងអស់គ្នាប៉ុន្តែរបាយមិនស្មើសាច់របាយដែលមិនស្មើសាច់នឹងហើយដែលធ្វើឲ្យមនុស្សប្រមាណជា8.5 អ្នកហ្នឹងចាយលុយមិនស្មើសាច់ហើយវាធ្វើឲ្យមានផលប៉ះពាល់រហូតដល់ទៅមនុស្ស2ទៅ3លានអ្នកដែលពឹងអាស្រ័យជាមួយនឹងមនុស្សដែលកំពុងតែប្រកបការងារឬក៏បម្រើការងារនៅក្នុងផ្នែកឧស្សាហកម្មយើងងាកមកកសិកររបស់យើងវិញកសិកររបស់យើងគឺមានតួលេខរហូតដល់ទៅ 2.9 លានអ្នកយើងរាប់ថា3លានអ្នកចុះ 2.9 3លានអ្នកតែគាត់ថាកសិកររបស់យើងស្ថិតនៅក្នុងរំបត់មួយដែលមានចំណេញតិចនិងអត់ចំណេញកសិកររបស់យើងមានមូលដ្ឋាន4ដែលរងផលប៉ះពាល់ធ្ងន់ណាស់ហើយគាត់ជាបន្ទុកធ្ងន់របស់គាត់ទី1គឺតម្លៃដើមនៃការផលិតនៅពេលដែលសេដ្ឋកិច្ចរបស់ពិភពលោកមានការប្រែប្រួលតែផនការឡើងហ្នឹងយើងឃើញថ្លៃជីកសិកម្មថ្នាំកសិកម្មប្រេងម្សៅថ្លៃព្យួរថ្លៃសាបថ្លៃប្រមូលផលថ្លៃដឹកជូនទៅទីផ្សារហ្នឹងវាកើនឡើងហ្នឹងគឺជាថ្លៃដើមមួយទៀតដើម្បីអាហ្នឹងយើងនិយាយមែនទេគេមិនបូកថ្លៃដើមតែយើងរាប់ទៅពីព្រោះជីវិតរបស់គាត់វាផ្សារភ្ជាប់អញ្ចឹងហើយគឺបំណុលកសិករហេតុតែយើងហាក់បូកពីថ្លៃដើមដោយសារតែកសិកររបស់យើងទៅធ្វើស្រែខ្ចីបុលទៅដាំចំការខ្ចីបុលអញ្ចឹងអាកម្ចីទាំងអស់ហ្នឹងដែលគិតជាការប្រាក់វាគួរតែបូកទៅថ្លៃដើមតែបើសិនជាយើងស្ដាប់អ្នកសេបទូមួយចំនួនឬក៏យើងស្ដាប់មន្ត្រីមួយចំនួនក៏ដកអាបំណុលកសិករហ្នឹងដាក់ផ្នែកផ្សេងប៉ុន្តែសម្រាប់ខ្ញុំគឺថាគួរតែបូកវាដូចដែលដើម្បីរក break even point អាចចំណុចចំណេញរបស់គាត់ហ្នឹងឲ្យវាឃើញយើងគួរតែបូកបំណុលកសិករអញ្ចឹងហ្នឹងគឺជាបន្ទុករបស់គាត់មួយទៀតគឺអាកាសធាតុខែវស្សាទឹកឡើងគេបើកអញ្ចឹងទៅប្រទេសជិតខាងគេបើកអញ្ចឹងទៅឬគេអគ្គិសនីគេបើកទៅលុញទឹកជន់ចូលអញ្ចឹងទៅអត់មានអាងស្តុកទុកអត់មានយុទ្ធសាស្ត្រឯណាមួយមិនទាំងអស់ទេមិនទាំងអស់ទេគ្រាន់តែផ្នែកខ្លះអញ្ចឹងទៅដល់ពេលខែប្រាំងរកទឹកអត់មានទេអញ្ចឹងអាកាសធាតុជាមួយនឹងយុទ្ធសាស្ត្រហ្នឹងក៏ជាបន្ទុកនិងជាផលប៉ះពាល់របស់គាត់ហើយផលប៉ះពាល់សង្គមឬក៏សេដ្ឋកិច្ចមូលដ្ឋានរបស់គាត់មានបន្ថែមទៅទៀតតើដល់ជាមួយនឹងភាពអត់ច្បាស់លាស់នៃតម្លៃតំណែងណាតម្លៃតំណែងពេលខែខ្វះថ្លៃពេលខែសម្បូរវាថោកអាហ្នឹងគឺជាផលប៉ះពាល់ដល់កសិករនៅក្នុងពេលបច្ចុប្បន្នកសិកររបស់យើងប្រឈមមុខជាមួយនឹងវិបត្តិដែលមិនចំណេញប៉ុន្តែវាមិនមែនជាវិបត្តិទាំងស្រុងទេព្រោះមានអ្នកខ្លះនៅតែមានទីផ្សារល្អចឹងវាដូចតែការរកស៊ីមួយទេប៉ុន្តែអ្វីដែលយើងប្រកាសច្បាស់យើងឃើញច្បាស់ហ្មងគឺថ្លៃដើមនៃការផលិតរបស់គាត់គឺត្រូវជួបតែរឿងខ្ពស់ហើយបំណុលរបស់ពួកគាត់កំពុងតែកើនឡើងព្រោះថាការផ្ដល់អនុទានចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចតាមរយៈធនាគាររបស់យើងរឹតបន្តឹងអញ្ចឹងការខ្ចីរបស់គាត់អាចនឹងខ្ចីបុលធ្លាយទៅដល់ឯកជនណាអញ្ចឹងបើធ្លាយទៅដល់ឯកជនធ្ងន់ធ្ងរហើយចុងក្រោយនេះយើងឃើញការប្រែប្រួលនៃតម្លៃកសិកម្មនិងអាកាសធាតុដែលប្រទេសថៃនិងវៀតណាមកំពុងតែប្រកួតប្រជែងគ្នាអញ្ចឹង
បើយើងមើលភាពធន់ឬក៏លុយនៅក្នុងហោប៉ៅរបស់យើងវាកាន់តែជ្រៅទៅហើយបើយើងនិយាយពីផ្នែកកសិកម្មតែក៏មិនថាផ្នែកកសិកម្មជាផ្នែកមួយធំដែរព្រោះការនាំចេញរបស់យើងស្អីណាក៏មាននាំចូលលុយចូលមកវិញដែរអ្នកខាតបង់ឬក៏អ្នកដែលរងគ្រោះឬក៏អ្នកដែលចំណេញដោយផ្ទាល់ហ្នឹងគឺកសិករប៉ុន្តែក៏មានអ្នកដែលចំណេញដល់ប្រយោជន៍ដែរព្រោះកសិករគាត់ចិញ្ចឹមអ្នកដែលគាត់រកស៊ីក្រៅប្រព័ន្ធ3ទៅ4លានអ្នកនោះទៀតគាត់ខាតគាត់ចំណេញក៏គាត់នៅតែយកលុយទិញផងដែរគ្រាន់ថានៅពេលដែលគាត់ខាតខ្លាំងការកាត់បន្ថយការចំណាយហ្នឹងវាក៏កាត់តាមហ្នឹងហើយផលប៉ះពាល់ក៏ផលប៉ះពាល់ទៅតាមហ្នឹងដែរឥឡូវយើងចូលទៅដល់វិស័យទេសចរនិងវិស័យសេវាកម្មយើងមានទេសចរយើងដឹងសេវាកម្មមានតាំងពីរថតុកតាំងពីដឹកជញ្ជូនតាំងពីភោជនីយដ្ឋានសត្វអីផ្សេងមិនបាច់និយាយច្រើននៅក្នុងឆ្នាំ2026ត្រឹមត្រីមាសទី2ការធ្លាក់ចុះនៃទេសចររបស់យើង 50% ហើយចំណូលដែលបានមកឬអ្នកដែលកំពុងតែបម្រើការងារនៅក្នុងផ្នែកសេវាកម្មនិងទេសចរនេះប្រមាណជា3លានអ្នកជាងកំពុងតែថមថយចំណូលពីព្រោះចំណូលឬក៏ចរន្តលុយហូរចូលនៅក្នុងសេដ្ឋកិច្ចហ្នឹងវាមានចំនួនតិចហើយចែកគ្នាកាលពីមុនធ្លាប់មាន 1000 ចែកគ្នាបានម្នាក់100ទៅ10នាក់ប៉ុន្តែឥឡូវមានតែ500ចែកគ្នា10នាក់នឹងកាត់បន្ថយទៀតហើយតែទៅគណៈដែលវិស័យឯកជនមិនទាន់មានផលប៉ះពាល់ទេយ៉ាងច្រើនគឺកាត់បន្ថយប្រាក់បន្ថែមទៅលើម៉ោងធ្វើការប្រាក់ commission ឬក៏ប្រាក់បេសកកម្មទេបើនិយាយពីមន្ត្រីរាជការអត់មានផលប៉ះពាល់ទេព្រោះពួកគាត់ពឹងផ្អែកទៅលើប្រាក់ចំណូលរបស់រដ្ឋបើនិយាយពីវិស័យសំណង់នោះមានផលប៉ះពាល់ទៅដល់មនុស្សប្រហែលជា 30000 នាក់ដែរព្រោះតែទៅជាមួយអចលនទ្រព្យរបស់យើងមិនកើនឡើងអញ្ចឹងឥឡូវបងប្អូនបានឃើញណាបងប្អូនបានឃើញអំពីសេដ្ឋកិច្ចនៅក្នុងលុយនៅក្នុងហោប៉ៅសេដ្ឋកិច្ចរបស់យើងផ្ទាល់ដែលម្នាក់កំពុងតែរួមរឹតជាមួយនឹងបំណុលមានថាសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចយើងស្ថិតនៅក្នុងអាងទឹកមួយដែលទឹកកំពុងតែអស់ហើយទឹកកំពុងតែរីងហើយរងចាំការចាក់បញ្ចូលទឹកនៅក្នុងអាងតែការចាក់បញ្ចូលទឹកនៅក្នុងអាងហ្នឹងយើងឃើញថាវាមិនសូវមានច្រើនទេអញ្ចឹងយើងជាត្រីនៅក្នុងទឹកហ្នឹងមានត្រីខ្លះអាចទ្រាំទ្រនឹងកម្ដៅបានត្រីខ្លះដែលមិនអាចទ្រាំទ្រនឹងកម្ដៅបានទេអាហ្នឹងក៏ស្លាប់អញ្ចឹងទៅអញ្ចឹងយើងស្ថិតនៅក្នុងសេដ្ឋកិច្ចមួយដែលលុយកាន់តែតិចទៅហើយការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហ្នឹងក៏វាតិចដែរសាច់ប្រាក់តាមរយៈការវិនិយោគពីបរទេសសាច់ប្រាក់តាមរយៈការចាក់បញ្ចូលសាច់ប្រាក់ពីរដ្ឋាភិបាលសាច់ប្រាក់ដែលចាក់បញ្ចូលតាមរយៈបណ្ដាធនាគារតាមរយៈការផ្ដល់ឥណទានហ្នឹងក៏មិនមានច្រើនដែរយើងឃើញការរឹតបន្តឹងឥណទានមានខ្ញុំអស់ទៅឃើញគ្មានក្មួយ CEO មួយហ្នឹងក៏ថាជួបភ្ញៀវ40នាក់ឡូនជាប់បានតែ3នាក់អញ្ចឹងណាអញ្ចឹងយើងឃើញណាអញ្ចឹងសាច់ប្រាក់នៅក្នុងដែលគេឲ្យប្រាក់យើងមកប្រើប្រាស់នៅក្នុងសេដ្ឋកិច្ចយកមកបន្តជីវិតរស់នៅហ្នឹងក៏ពិបាកអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូនយើងដោយរដ្ឋាភិបាលក៏បាននិយាយដោយសេដ្ឋកិច្ចក៏បាននិយាយអញ្ចឹងគឺយើងស្ថិតនៅក្នុងកម្លាំងសេដ្ឋកិច្ច 3% នៃការកើនឡើងប៉ុន្តែលុយនៅក្នុងហោប៉ៅរបស់យើងត្រូវបានកាត់បន្ថយហើយបើអ្នកនៅក្នុងវិស័យកសិកម្មក៏វាកាត់តាមហ្នឹងបើអ្នកនៅក្នុងវិស័យកាត់ដេរក៏វាកាត់តាមហ្នឹងបើអ្នកនៅក្នុងវិស័យទេសចរនិងសេវាកម្មធ្ងន់ធ្ងរតែម្ដងហើយបើអ្នកនៅក្នុងវិស័យសំណង់ហាក់តែធ្ងន់ធ្ងរទៀតអានេះគឺជារឿងដែលយើងត្រូវតែដឹងទាំងអស់គ្នាថាផលប៉ះពាល់គឺវាបានប៉ះពាល់ទៅដល់កម្រិតមីក្រូទាបដែលទទួលបានលុយរាយក្នុងការចាយវានៅក្នុងប្រព័ន្ធសេដ្ឋកិច្ចជាក់ស្ដែងរឿងដែលអ្នកទាំងអស់គ្នាគួរតែធ្វើគឺភាពធន់នៃសេដ្ឋកិច្ចដោយដែលបណ្ដាប្រទេសផ្សេងៗគេធ្វើនៅក្នុងអាស៊ានប្រទេសថៃប្រទេសវៀតណាមប្រទេសឥណ្ឌូនេស៊ីប្រទេសម៉ាឡេស៊ីគេប្រើភាពធន់នៃសេដ្ឋកិច្ចដើម្បីទប់ស្កាត់នៅវិបត្តិសេដ្ឋកិច្ចអ្នកណារស់បានយូរជាងអ្នកនោះហើយនេះគឺជាអ្វីដែលខ្ញុំអាចជំរាបជូនបានបងប្អូនបាននៅក្នុងថ្ងៃទី15ខែ7ឆ្នាំ2026រាល់ការលើកឡើងរបស់ខ្ញុំវាគ្រាន់តែជាការបង្ហាញអំពីទស្សនៈនិងការប៉ាន់ប្រមាណនៅមួយជ្រុងផ្នែកណាមួយទេអាស្រ័យទៅលើបងប្អូនកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីគូផ្គងនៅអ្វីដែលបងប្អូនបានទទួលពីខ្ញុំសូមអរគុណសូមជម្រាបលា